បញ្ហា5យ៉ាងលើរថយន្តដែលអ្នកអាចហាត់ក្លិនក៏ដឹងរថយន្តមួយចំនួនក្រៅពីមានក្លិនក្រអូបឈ្ងុយក៏អាចនឹងមានបង្កប់ក្លិនដទៃទៀតដែលអ្នកប្រើប្រាស់មិនគួរមករំលងព្រោះក្លិនទាំងនោះអាចឲ្យពួកគេដឹងបានថារថយន្តមានបញ្ហាត្រង់ផ្នែកអ្វីមួយដូចនេះក្លិននៅក្នុងរថយន្តដែលបង្ហាញថាមានបញ្ហាមានដូចខាងក្រោម1ក្លិនឈាមប្រេងអាចមានន័យថាប្រេងម៉ាស៊ីនរថយន្តបានធ្លាយហូរកាត់ទៅលើប្រព័ន្ធបញ្ចេញផ្សែងដើម្បីពិនិត្យថាធ្លាយឬយ៉ាងណាលើផ្លូវថ្នល់ឬមើលថាមានផ្សែងហុយចេញពីតំបន់ម៉ាស៊ីនរថយន្តឬទេ2ក្លិនប្រេងសាំងទំនងជាសញ្ញានៃការលេចធ្លាយសាំងនៅផ្នែកណាមួយនៃរថយន្តត្រូវចាំថាការលេចធ្លាយនៃសាំងអាចបង្កើតទៅជាគ្រោះថ្នាក់អគ្គិភ័យបានដូចនេះគួរពិនិត្យឲ្យបានប្រុងប្រយ័ត្ន3ក្លិនទឹកស៊ីរ៉ូផ្អែមអាចជាសញ្ញាថារថយន្តអ្នកធ្លាយចេញនៅទឹកបញ្ចុះកម្ដៅម៉ាស៊ីនពីផ្នែកណាមួយដែលទាក់ទងទៅនឹងប្រព័ន្ធបញ្ចុះកម្ដៅម៉ាស៊ីន4ក្លិនដូចក្រណាត់ឆេះអាចជាសញ្ញានៃបញ្ហាហ្វ្រាំងដូចនេះគួរពិនិត្យហ្វ្រាំងភ្លាមជាពិសេសពេលដែលក្លិននេះហ៊ីឡើងនៅពេលដែលកំពុងបើកបរ5ក្លិនពងទាស្អុយក្លិននេះអាចមានន័យថាប្រព័ន្ធបំលែងកាតាលីករមានបញ្ហាដោយវាមិនបំលែងសារធាតុអ៊ីដ្រូសែននៅក្នុងប្រព័ន្ធបញ្ចេញផ្សែងទៅជាសារធាតុស្ពាន់ថតឌីអុកស៊ីតបានត្រឹមត្រូវនោះទេក្លិននេះក៏អាចកំណត់បានថាម៉ាស៊ីនរថយន្តដំណើរការខុសប្រក្រតី